ទៅជំនះរកឧបសគ្គហ្នឹងទៅយើងនឹងបានសម្រេចដូចបំណងប្រាថ្នានៅ plan trip របស់អ្នកទាំងអស់គ្នានៅ plan ទៅ abroad ទៅស្រុកក្រៅឬ plan ដាក់បុកទៅស្រុកក្រៅនឹងបានជោគជ័យពិត100%តែម្ដងអញ្ចឹងឥឡូវខ្ញុំសុំពរពី Angel Angel ក៏ចង់និយាយខ្ញុំសុំ3ស្លឹក1 2 3 Angel choose a new dream. Oh, good. Choose a new dream. ជ្រើសសុបិនពិតប្រាកដរបស់មួយដែលអ្នកចង់បានចង់ធ្វើសម្រាប់វាទៅធ្វើវាទៅកុំគិតច្រើន okay be good. អូវាជាសំណួររបស់ខ្ញុំហើយក៏ជាចម្លើយរបស់ខ្ញុំខ្ញុំចង់បានដែរ trust ជឿទុកចិត្តលើអ្វីដែលយើងសង្ឃឹមមុតមមថាបានធ្វើតើអូនឧទាហរណ៍តាចង់រៀនកែសម្ផស្សចង់រៀនជំនាញអីមួយធ្វើទៅ100%គឺបាន trust ជឿលើខ្លួនឯងតែអាចធ្វើបានណាកុំអស់សង្ឃឹមកុំ feeling បើកុំ feeling ស្ទាក់ស្ទើរក្នុងការធ្វើអញធ្វើអត់បានតែពិតធ្វើធ្វើបានធ្វើទៅព្រោះខ្ញុំជឿថាអ្នកដែលកំពុងមើលខ្ញុំគឺជាមនុស្សម្នាក់ដែលមានចំណេះនិងជំនាញពិតប្រាកដមួយក្លាហាននិយាយថាបើធ្វើអ្វីមួយគឺខុសពីគេផ្ទុយពីគេបើនិយាយថាស្អាតគឺស្អាតជាងគេស្អាតដាច់ពីគេហ្មងនេះគឺជាចំណុចសំខាន់នៃពាក្យ trust ហ្នឹងយ៉ាចឹង take an action. អូ good. នេះឃើញមនុស្សជាសេះបំបោសេះទេពសេះទេវតាបាញ់ព្រួញទេពបាញ់ព្រួញផ្កាយទឹកទៅរកសេចក្តីសម្រេចបានពិតប្រាកដ100% take action ធ្វើណាគឺធ្វើនឹងជោគជ័យ100%សម្រាប់សុបិនអ្នកទាំងអស់គ្នាដែលកំពុងតែមើលហ្នឹងយេវាពាក់ព័ន្ធ trip និង new trip ឥឡូវដល់វគ្គខ្ញុំម្ដងនេះសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់បានសៀវភៅ tarot ឌី tarot ដែលសរសេរនឹងខ្ញុំផ្ទាល់អីអីចេះនេះតែមកឈុតនេះគេដាក់ឲ្យភ្ញៀវហ៎ចឹងបងប្អូនចង់បានប៊ី tarot សៀវភៅ tarot ដែលសរសេរជាភាសាខ្មែរសរសេរនឹងខ្ញុំផ្ទាល់បងប្អូនអាច chat ចូលមកក្នុង page ខ្ញុំក៏បាន Telegram ខ្ញុំក៏បាន TikTok Facebook Instagram ទាំងអស់ដែលខ្ញុំដាក់ក្នុង link នៅខាងក្រោមចឹងបងប្អូនអាច chat មកព្រោះសៀវភៅ tarot ខ្ញុំនេះគឺសរសេរជាភាសាខ្មែរខ្ញុំក៏មានលក់បៀនិងសម្ភារៈ tarot គ្រប់ប្រភេទដែរសម្រាប់បងប្អូនដែលចង់បានណា okay B Angel គ្រប់ប្រភេទខ្ញុំមានទាំងអស់នេះ good ចឹងដំណឹងល្អសម្រាប់អ្នកស្រឡាញ់ tarot ចូលចិត្ត tarot រៀនបៀ tarot ចង់អាន tarot ជំនាញបណ្ដឹងជំនាញបណ្ដឹងជំនាញបន្ថែមអាច chat មកខ្ញុំឬក៏ចង់រៀន tarot ជាគ្រូផ្ទាល់តែម្ដងក៏អាច chat ចូលមកខ្ញុំដែរខ្ញុំមានបរិញ្ញា private ផ្ទាល់តែម្ដងចឹងអរគុណច្រើនសម្រាប់ស្រឡាញ់ tarot ជួបគ្នានៅវគ្គក្រោយ។